្លែកទៀតហើយអាណារោះប្រកាសរោគយុទ្ធធរក្រោយលើកឡើងថាមានគេដាក់ថ្នាំពិតជាមានការភញាក់ផ្អើលក្រោយពីបានឃើញគណនី Facebook មួយដែលមានឈ្មោះថាអាណារោះដែលគេស្គាល់ថាគឺជាកញ្ញារោះដែលល្បីនៅក្នុងបណ្ដាញសង្គមតាមរយៈរូបភាពបានបង្ហាញឲ្យឃើញថាអាណារោះកំពុងតែគេងនៅលើស្មាបុរសម្នាក់កំពុងតែគេងលងលក់ហើយអមជាមួយនឹង caption ស្វែងរកយុត្តិធម៌សម្រាប់ខ្លួនដោយបានលើកឡើងថាបុរសខាងលើនេះគឺបានដាក់ថ្នាំឲ្យនាងវង្វេងស្មារតីដោយនៅក្នុងនោះគណនីខាងលើបានសរសេររៀបរាប់ថាបុរសម្នាក់នេះបានដាក់ថ្នាំខ្ញុំសូមច្បាប់ជួយរកយុត្តិធម៌ឲ្យខ្ញុំផងដាក់ថ្នាំឲ្យខ្ញុំវង្វេងស្មារតីសូមផ្លូវច្បាប់ជួយរកយុត្តិធម៌ឲ្យខ្ញុំផងបើវាអត់ទទួលខុសត្រូវសូមច្បាប់ជួយចាត់ចែងនៅខុនដូមានកាមេរ៉ាអ្នកណាមករកអ្នកណាមុនក្រោយពីឃើញរូបភាពនិង caption របស់អាណារោះបង្ហោះរួចមកក៏មានមហាជនជាច្រើនហាក់បីដូចជាហួសចិត្តនិងចូលបញ្ចេញមតិផ្សេងៗគ្នាថាតើអ្នកណាជាអ្នកដាក់ថ្នាំឲ្យពិតប្រាកដខាងស្រីឬក៏ខាងប្រុសអ្នកខ្លះក៏បានលើកឡើងថាឆ្ងល់អ្នកចាប់រំលោភគេមិនស្លាប់បាត់អញ្ចឹងទុកឲ្យរស់អ្នកថតវិញឆ្ងល់មែនស្បន់បន្ទាប់មកក៏អាណារោះឆ្លើយតបវិញថាបងពេលហ្នឹងខ្ញុំស្វាងហើយខ្ញុំចេះនឹកឃើញយកទូរស័ព្ទមកថតតន់គណនីខ្លះក៏លើកឡើងថាមុននឹងបាត់បងស្មារតីអូនសុំថតជាមួយបងទុកចោតបងមួយហើយក៏នៅមានពាក្យពេចន៍ជាច្រើនទៀតចាគឺថ្មីទៀតហើយអាណារោះបានបង្ហោះរូបភាពបុរសម្នាក់ជាមួយនឹងខ្លួននៅលើក្រែហើយរៀបរាប់ថាខ្លួនត្រូវបានគេដាក់ថ្នាំសណ្ដំហើយស្រែករោគយុតិធធយើងមានតែរងចាំមើលទាំងអស់គ្នាថាតើរោគយុតិធធបានឬទេគណៈមហាជនជាច្រើនបានលើកឡើងថាមិនដឹងអ្នកណាជាអ្នកដាក់ថ្នាំឲ្យពិតប្រាកដឬមួយក៏ស្ម័គ្រចិត្តចាដូច្នេះសូមរងចាំភាគបន្តទាំងអស់គ្នាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា